បកគមរីចិនប្រកាសឲ្យកងទ័ពត្រូវត្រៀមប្រយុទ្ធក្នុងសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកដោយអះអាងថាការផ្ទុះអាវុធឬក៏ការបះតង្គិចគ្នាអាចនឹងកើតមានគ្រប់ស្ថានភាពទាំងអស់គឺចាប់ពីពេលនេះតទៅនៅពេលដែលនីវៀតចម្បាំងរបស់សហរដ្ឋអាមេរិកចំនួន2គ្រឿងបានបើកឆ្លងកាត់ច្រកសម្បត្តិកោះតៃវ៉ាន់កាលពីថ្ងៃសកក្នុងសប្តាហ៍មកនេះ គឺនៅពេលនោះនីវិតចំបាំងរបស់ចិនជាចិនក្រឹងនៃកងតពរំដោះប្រជាជនចិនក៏បានធ្វើស ாம் យុទ្ធនៅច្រកសមុទ្រតៃវ៉ាន់ផងដែរហើយផ្ដាំឲ្យមានការប្រជុំមុខគ្នាភ្លិមភ្លាមនៅច្រកសមុទ្រតៃវ៉ាន់កងតពរំដោះប្រជាជនចិនបានប្រកាសឲ្យកងតពរបស់ខ្លួនត្រៀមលក្ខណៈដើម្បីសង្គ្រាម គឺចាប់ពីពេលនេះតទៅដោយចាត់ទុកថាសារដ្ឋអាមេរិកបង្ករឿងខ្លាំងណាស់គឺជាឫរឿយតែងតែចង់ជំលោះជាមួយនឹងប្រតិជនកាលពីថ្ងៃសប្តាហ៍កន្លងមកនេះចិនបានបើកធ្វើស ாம் យុទ្ធយ៉ាងគគឹកគគាក្នុងច្រកសមុទ្រតៃវ៉ាន់ដោយការធ្វើស ாம் យុទ្ធនៅពីពេងដំណ្ដនោះហើយការធ្វើស ாம் យុទ្ធនេះត្រូវបានចិនអះអាងថានឹងប្រព្រឹត្តទៅរឿងរ៉ាវសប្តាហ៍មកដើម្បីបញ្ហាខ្ញុំពីកំពម្លាំងកងទ័ពរបស់ចិនដែលត្រៀមលក្ខណៈដើម្បីសង្គ្រាម សារព័ត៌មានរបស់ Channel Global Time បានច្បាស់សាយថានាវាចម្បាំងរបស់สหរដ្ឋអាមេរិក USS Kit ដែលបំពាក់ដោយក្រុមជ្រូកនិងនាវាមួយគ្រឿងទៀត USCGC Motro បានបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ហើយពេលនោះ Channel បានប្រកាសថាខ្លួនគេអាចធមុតណាស់ដោយសារតែមិនចង់បង្ករឿងជាមួយនឹងสหរដ្ឋអាមេរិកនោះទេ។នៅគណៈដែលនាវាចម្បាំងរបស់ Channel បើកឆ្លងសម្យុទ្ធនៅពេលនោះ សារព័ត៌មានរបស់ Channel Global Tham បានចោទស ਾਇ កេថាយ៉ាងណាក៏ដោយកងទ័ពរំដោះប្រជាជនចិនបានត្រៀមលក្ខណៈគ្រប់ក្រណអស់ហើយសំហេតអស់ហើយដើម្បីឆ្លើយតបនឹងការបដិង្គិគ្នាណាមួយជាមួយនឹងកងទ័ពរបស់សហរដ្ឋអាមេរិកហើយវាអាចឈានទៅដល់ការផ្ទុះសង្គ្រាមជាមួយគ្នាទៀតផងកាសែតរបស់ Channel Global Tham បានធ្វើអត្ថាធិប្បាយដោយបានបញ្ជាក់ថាកងនយោធបរទេសទាំងឡាយណា ដែលបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ហើយអះអាងថាជីដែនទឹកអន្តរជាតិនោះគឺគ្មានអ្វីក្រៅពីចង់ប៉ះទង្គិចជាមួយកងនីវៀចម្បាំងរបស់ចិនហើយថាជាក់ស្ដែងកងនីវៀចម្បាំងរបស់សាររដ្ឋអាមេរិកតាំងពីគ្រានេះគឺពិតណាស់មានបំណងដើម្បីអូសទាញឲ្យមានការប្រទូសរាយនៅក្នុងច្រកសមុទ្រតៃវ៉ាន់ហើយពេលនេះនីវៀចម្បាំងរបស់សាររដ្ឋអាមេរិកក៏បើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នោះក៏ជាសញ្ញាប្រាប់ទៅតៃវ៉ាន់ថាការបើកឆ្លងកាត់ច្រកសមុទ្រនេះ ដើម្បីមកជួយដែនកោះតៃវ៉ាន់ក្នុងស្ថានភាពនៃការធ្លាក់ក្នុងសង្គ្រាម អាកាត់មិនឡងបន្តែកខ្សែរបស់ចិនបានបញ្ជាក់ថាកងទ័ពចិនគ្មានព្រឺសោះឡើយខ្សែរបស់ចិននេះបានធ្វើអត្ថាធិប្បាយទៀតថាការដែលនយោបាយចំបាំងរបស់ចិនធ្វើសម្យុទ្ធនៅច្រកសមុទ្រតៃវ៉ាន់កាលពីថ្ងៃសុកនិងថ្ងៃសៅរ៍ក្នុងសប្តាហ៍កន្លងមកនេះគឺពិតណាស់ជាការប្រាប់សញ្ញាទៅកាន់สหรัฐអាមេរិកក៏ដូចជាទៅកាន់កោះតៃវ៉ាន់ថាកងទ័ពចិនត្រៀមខ្លួនអស់ហើយគឺស້ອមលំមំនឹងការអាចធ្វើសង្គ្រាមលើកលួយតែកោះតៃវ៉ាន់បាន ហើយនៅປີនេះសារព័ត៌មានរបស់ចិនបានបញ្ជាក់ទៀតថានៅពេលដែលកងទ័ពចិនបើកធ្វើសម្យុទ្ធម្ដងទៀតហើយស្រាប់ពេលនោះមាននាវាចម្បាំងរបស់អាមេរិកមកដល់គឺកងទ័ពចិនប្រហែលជាប្រថុយបើកដេញនាវាចម្បាំងរបស់សហរដ្ឋអាមេរិកហើយបើក្នុងស្ថានភាពតានតឹងគឺប្រថុយប៉ះទង្គិចគ្នាក៏ថាបាន Global Therm បានបញ្ជាក់ទៀតថានៅពេលនេះបើតៃវ៉ាន់ចိုးពាក់ព័ន្ធនឹងចំនួនរវិងចិននិងអាមេរិកដោយការប៉ះទង្គិចគ្នា នៅច្រកស្វាត់តៃវ៉ាន់នោះគឺតៃវ៉ាន់ក៏គ្រោះថ្នាក់ផងដែរសារព័ត៌មានរបស់ចិនបានប្រមិត្តយថាចំនួនច្រកសម្បត្តិតៃវ៉ាន់ឬការបង្កសង្គ្រាមនៅច្រកសម្បត្តិតៃវ៉ាន់នឹងសម្ព័ន្ធចិនខាងត្បូងគឺសហរដ្ឋអាមេរិកមិនអាចមានទំនុកចិត្តមានព្រៀបលើចិនបានឡើយព្រោះនៅពេលនេះចិនបានត្រៀមលក្ខណៈដើម្បីសង្គ្រាមគ្រប់គ្រាន់អស់ហើយ រុចររអហើយគឺនៅកោះទាំងអស់នៅสมុតចិនខាងត្បូងសិតតែជាទីតាំងដែលกองตรวจចិនបានដាក់ពង្រាយរុចររអហើយគឺមានទាំងក្របជ្រួចមានទាំងកំព្លឺងធំកំព្លឺងត្បាល់ទីតោងយ៉ាងណាកសាច់នេះបានប្រមាណថាបើចិនជាមហាអំណាចមួយហើយបើជាមិនអាចការពីអធិបតេយ្យភាពរបស់ខ្លួនបានទៀតនោះគឺវាជារឿងអសមនៅណាស់ ហើយថាចិនមិនបណ្តោយឲ្យខ្លួនបរាជ័យក្រំតែសង្គ្រាមលោកលួយកោះតៃវ៉ាន់ឬសង្គ្រាមប៉ាតង់កិចជាមួយនឹងប្រទេសណាមួយក៏ដោយនោះសាបរមីតចិនដែលបានធ្វើអត្ថាធិប្បាយបែបចំអកលොកលើយប្រមៀនដល់សាររដ្ឋអមេរិកនិងកោះតៃវ៉ាន់គឺទំនងកើតឡើងស្របពេលដែរកងទ័ពនៃក្រមកិច្ចសន្តិនិក៤ភាគគីហៅថាខ្វាត់បានបង្កើតធ្វើសម្យុទ្ធយ៉ាងកកក្រឹកក្រីនៅជុំសមុទ្រកោះគូមនៃសមុទ្រជប៉ុន គ្រាយ៉ាពេល4ថ្ងៃមកដល់នឹងពេលនេះដោយមាននីវៀតចំបាំងនីវៀតមឹកតរហូតដល់អធំភិក្ខជាយន្តហោះចំបាំងរອບសិបគ្រឿងចូលរួមទៀតផង តើធ្វើសម្យុទ្ធនោះស្មានអាមេរិកឥណ្ឌាជប៉ុនអូស្ត្រាលីគឺឥណ្ឌាជប៉ុននិងអូស្ត្រាលីបានបញ្ជូននាវាចម្បាំងរបស់ពួកគេមកចូលរួមផកដែរជាមួយនឹងសាធារណរដ្ឋអាមេរិកធ្វើសម្យុទ្ធរបស់កងយោធា Quad នេះគឺគ្មានអ្វីក្រៅពីដើម្បីត្រៀមលក្ខណៈសង្គ្រាមជាមួយចិនតែប៉ុណ្ណោះក្នុងនេះនេះហើយដែលនាវាចម្បាំងរបស់សាធារណរដ្ឋអាមេរិកចំនួន2គ្រឿងបានក៏เคลื่อนដៃបើកឆ្លងកាត់ច្រកសមុទ្រ កតីបាននៅគណៈដែលនីវៀចំបាំងរបស់ចិនជាច្រើនគ្រឿងបានធ្វើសម្យុទ្ធនៅទីនោះគឺសាររដ្ឋអាមេរិកដែលបញ្ខាញទៅលើដូចនេះតំណំมันព្រឹនិងប្រទីមាយៈដ៏ធំមួយនេះឡើយតែបែបណាក៏ដោយមហាយៈ អាស៊ីមូឌីបានកសាងស្ថាបនាកោះសបនិមិត្តជាច្រើនហើយនៅសមុទ្រចិនខាងត្បូងគឺបានប្រមាណជា13កោះកោះទាំងនោះស្ថិតតែបំពែកដោយគ្រឿងសពាវុឌ្ឍទំនើបទំនើបរបស់ចិនមានយន្តហោះចម្បាំងមានកំភ្លើងធំនិងកម្ជុយអន្តរជាតិពីផោងកោះទាំងនោះបើសង្គ្រាមផ្ទុះឡើងមាននឹងខ្លាយទៅជាទីតាំងដ៏រឹងមាំរបស់កងទ័ពចិនក្នុងការធ្វើសង្គ្រាមនៅសមុទ្រចិនខាងត្បូងហើយក៏ជាផ្នែកមួយនៃការធ្វើសង្គ្រាម ដើម្បីលុកលុយដែនកោះតៃវ៉ាន់ផងដែរចិនបានប្រមាណថាមហាមិត្តទាំងឡាយរបស់កោះតៃវ៉ាន់ពុំអាចជួយដែនកោះនេះបានដោយតន្ត្រសភាពកាលឲ្យ ព្រុចចិនបានបើកការវិលុកគ្រប់ជ្រុងជ្រោយទាំងអស់ទៅលើដែនកោះនេះមានទាំងការវិលុកដោយកងទ័ពអាកាសរាប់រយគ្រឿងការវិលុកដោយការបាញ់កម្ចាត់វិយគតុបដែនកោះនេះជាមួយនឹងការប្រព្រឹត្តនីវជាម្បាំងកងទ័ពថ្មើរជើងវិយសម្រុកចូលកាន់កាប់កោះនេះបានមួយរំពេចកសែររបស់ចិន Global Times បានបញ្ជាក់ទីថាបើប្រទេសសម្បត្តិមិត្តរបស់កោះតៃវ៉ាន់ដែលជួយកោះតៃវ៉ាន់ដោយមិនដឹងអំពីមូលហេតុដោយមិនសំខាន់ ចម្ប៉ាល់ហើយរំលោភលើគោលការណ៍ចិនតៃវ៉ាន់នោះគឺអាក្រក់ខ្លាំងណាស់ពេលនោះហើយដែលចិនអាចប្រើប្រាស់ការវិបោកទៅលើប្រទេសទាំងនោះទៀតផងចិនពុំបាននិយាយយូរទៅដល់សហរដ្ឋអាមេរិកទូទា ប៉ុន្តែក៏មកក្សែតកងតបចិនតែងតែអះហាងថាខ្លួនគេអាចវាយបោកដំបូងគឺទៅលើប្រទេសជប៉ុនហើយមិនតែប៉ុណ្ណោះកងតបនេះបានបញ្ជាក់ថាចិនអាចនឹងប្រើប្រាស់អាវុធនុយក្លេអ៊ែរទៀតផងដើម្បីវាយទៅលើទីក្រុងតូក្យូប៉ុន្តែសម្រាប់ទីក្រុងតូក្យូវិញតាមរយៈរដ្ឋមន្ត្រីការពាជិរបស់ប្រទេសនេះ គឺបានបញ្ជាក់ដល់បានអង្ហានថាខ្លួនជេត្រូវតែអន្តរាគមជួយកោះតៃវ៉ាន់បើកោះតៃវ៉ាន់ប្របោតនៅក្រោមការគ្រប់គ្រងរបស់ប៉កគូមុនីចិនគឺកោះជាច្រើននៅក្បែរកោះតៃវ៉ាន់ដែលជាកោះរបស់ប្រទេសជប៉ុននោះក៏មហាយកអាស៊ីមួយនេះអាចនឹងដណ្ដើមកាន់កាប់បាននៅពេលណាមួយផងដែរ ក្នុងស្ថានភាពនេះដែលមើលទៅសហរដ្ឋអាមេរិកមិនត្រឹមតែខ្លួនគេទេដែលតែងតែបាក់នីវៀឆ្លងកាត់ច្រកសមុទ្រកោះតៃវ៉ាន់ចាំពេលដែលមហាយមចិនធ្វើសម្យុទ្ធមហាសម្បើមនៅទីនោះគឺមានពេលខ្លះគឺសហរដ្ឋអាមេរិកបានអុះនីវៀសម្ព័ន្ធមិត្តរបស់ខ្លួនចូលទៅឆ្លងកាត់ច្រកសមុទ្រកោះតៃវ៉ាន់ផងដែរមានដូចជាឥណ្ឌាបារាំងអាលម៉ង់អង់គ្លេសជាដើម ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគំនិតគំលឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info